នេះគឺជាសកម្មភាពមើលទីតាំងកន្លែងដែលត្រៀមនឹងសាងសង់ព្រះចេតិយតម្កល់អធិធាតុព្រះឧបជាសុស៊ីមួយចាសុំថ្ងៃខាងមុខនេះហើយនៅថ្ងៃនេះផងដែរក៏មានព្រះឧបជាវត្តសឡូងអង្គក៏បាននិមន្តមកជួយមើលទីតាំងកន្លែងដែលសាងសង់ចេតិយខាងមុខនេះហើយថ្ងៃនេះជាងកំពុងតែទាញបន្ទាត់ដើម្បីនឹងវះខ្នាតមើលដើម្បីយើងនឹងយកត្រឹមម៉ានណាប៉ុន្មានម៉ែត្រគ្រឹះជើងគ្រឹះនោះមានទំហំ10ម៉ែត្រ12ម៉ែត្រ